ប្រហែលជាទីមេត្រីមូលហេតទាំងនេះធ្វើលោកអកញ្ញាសម្អាងវតនៈទទួលបានការគមត្រយ៉ាងនេះបាទតែលោកអកញ្ញាសម្អាងវតនៈបាទដែលបងប្អូនស្គាល់ថាជា top 5បើកំពុងតែទទួលបានការស្រឡាញ់គមត្រយ៉ាងខ្លាំងពីមហាជនដោយសារតែមូលហេតមួយចំនួននេះបាទបើអញ្ចឹងជាការបន្តបន្ទាប់ពីបញ្ចប់កម្មវិធីប្រឡងចម្រៀង Cambodia Idol រដូវកាលទី4បានយ៉ាងជោគជ័យរួចមក មិនត្រឹមតែ top 4ទាំង4នាក់ដែលទទួលបានការស្រឡាញ់គ្រប់តលប៉ុណ្ណោះទេមហាជនក៏ចាប់អារម្មណ៍ទៅលើលោកអង្គាសំអាងវតនៈដែលត្រូវគេហៅថា top 5ផងដែរបាទបើຕົວយ៉ាងមិនមែនដោយសារតែសម្រស់ដ៏សង្ហាបាទសាច់ឈាមភ្លឺថ្លារបស់លោកអង្គាដែលឆក់យកបេះដូងបណ្ដាយុវវ័យទាំងប្រុសទាំងស្រីឲ្យឡងស្រឡាញ់តែប៉ុណ្ណោះទេបាទគឺវា នៅតែមានផលមួយចំនួនទៀតបាទដែលធ្វើឲ្យមហាជនស្រឡាញ់និងគោរពរូបលោកគ្រប់គ្រប់គ្នាបាទមកយោងតាមគណនី Facebook មួយដែលមានឈ្មោះថាខ្សែភាពយន្តខ្មែរតារាខ្មែរបាទដែលបានបង្ហោះសារសរសើរពីលោកអង្ញាសំអាងវតនៈបាទអំពីផលដែលនាំឲ្យលោកមានកេរ្តិ៍ឈ្មោះល្បីល្បាញក្នុងរយៈពេលដ៏ខ្លីបែបនេះ បាទហើយនៅក្នុងនោះគេបានសរសេថានៅពេលដែលគ្រប់គ្នាមើលទៅការប្រកួតតន្ត្រីរបស់ CL admin ចង់នោមគ្រប់គ្នាបាទទៅមើលអ្នកដែលអញ្ជើញ CL មកបន្តិចបាទដោយគ្រប់គ្នាបានដឹងហើយអ្នកអង្គាសំអាងវឌ្ឍនាបាទដែលអ្នកខ្លះក៏ស្គាល់ថាជា top 5បាទថ្វីត្បិតគាត់ជាម្ចាស់ក្រុមហ៊ុនផ្ទាល់បាទក៏ប៉ុតមិនមែនប៉ុន្តែគាត់ក៏ជាអ្នកចេញមកធ្វើបាទ បាទចេញមកធ្វើ marketing ដោយខ្លួនឯងផ្ទាល់មកគាត់បានចូលរួមមើលការប្រកួត Cambodia Idol បាទ Season 4វគ្គប្លែកព្រាត់ដោយផ្ទាល់បាទពេលនោះបាទពេលនោះហើយដែលមនុស្សជាច្រើនបានស្គាល់គាត់បាទគាត់តែងតែចូលរួមទៅដល់តាមខេត្តដាច់យុបជាមួយនឹងក្រុមកាងារមកពេលមានការប្រកួតរំត្រីនៅតាមខេត្តម្ដងម្ដងបាទគាត់ក៏តែងតែចេញមុខមកក្នុងការនិយាយជាមួយនឹងអាជីវករដែល lot នៅតាមផ្ទះជាញឹកញាប់បាទហើយស្រឡាញ់អត្តចរិយរបស់គាត់ត្រង់មិនចេះប្រកាន់បាទហើយមិនថាស្ថានភាពបែបណាក៏ដោយបាទក៏គាត់នៅតែផ្តល់កិត្តិយសបាទថតរូបជាមួយនឹងមនុស្សគ្រប់គ្នាព្រមទាំងលើកដៃអរគុណបាទអរគុណត្រឡប់មកវិញផងដែរបាទដោយដែលគ្រប់គ្នាបានដឹងឲ្យយប់មិញបាទថាតារាល្បីលំដាប់ឋានៈពិភពលោក CL បាទធ្វើដំណើរមកដល់ស្រុកខ្មែរ ខាងក្នុងកំឡុងម៉ោង7:12យប់បាទក៏អ្នកអាគញាឆោចាំទទួលដល់ផ្ដល់ដែរបាទសរុបមកគាត់មានអតចរឹកយ៉ាងល្អជាមេក ாய் ជាមេក ாய் ដល់គូឲ្យគោរពបាទធ្វើជាអាយដលដែលមនុស្សជាច្រើនស្រឡាញ់និងចូលចិត្តផងដែរបាទបាទបងសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទហើយសម្រាប់បន្តបននេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ